មានកូនជ្រូកនេះសម្រាប់ដាក់ខ្ញុំមានកូនជ្រូកមានពូមានកោឈើពីរមកសម្រាប់ដាក់ត្រមពូតបមកទៀតជាងជួយដំណើរត្រមមើលកន្លែងដាក់កន្លែងខ្ញុំឲ្យឆ្ងាយបន្តិចដាក់កន្លែងហ្នឹងឯងដឹងតែតែណាទៀតដាក់កន្លែងហ្នឹងមកអាដឹងបោអត់ណាគួរតែបោអត់ទេចាំទេរៀបចំកន្លែងសិនអត់យកឲ្យមកដាក់ថតទេបាក់ទៀតm